khla mình từ tua squal mà đai tới con khla mình từ tua squal ở bục chân tới hơi quạt mà ha sẽ thấy giờ mơ tới khơi tại quạt mà sẽ thấy là hợp lệ cua ở chỗ này na pan ta cao để cất tới cao tục chư chập cái thằng nông chặt vào pan na cái đó năng ngày miền rương nông cua xa xên năng ngày nó chẳng vậy thà mình miền prạ nó cứ miền ở vậy cướp mốc kề thôi nhé về miền cao tục đồ ọt prạ người taปัญหาเรื่องพระจะแต่เมียนดอกสลายเตอให้ปัญหาดอกนั้นเป็นเมียนโยพระเตอติงอ่ะสิ่งใดสอกนึงหรือก็ติงอ่ะสิ่งใดตกนองจัดนึงก็วัดเจ้าบ้านนี่นะนั่นไงเมียนจันเลยฉะนั้นยังฉลาดเฉลี่ยยังเติมหมดเยอะปีน่ะสิ่งใดสอกได้เฉียนเนียมมาทั่วนะอัดเมียนรูปเรียงตรงเตยสันทานไอเต้ซ้ำไปยศจะมุ่ยนังจัดเศร้าอย่าร้อมเอาแต่สิ่งใดสอกนั่งปราศจากโตนั่นไงยังขมิ้นให้พอไอ้ตระตัวจะไหนมุ้ยเนี่ยตีนั่นแหละให้พอบอกกี่ไล่ไปเจอแต่เมียนะนั่นไงไอ้ไล่ไปอ่างให้พอดับเอาเพย์ตระคันตระสอบตระตัวสลับเก๋แต่เมียนให้พอบ่าวกี่ไล่นั่งปัญญาเยปีให้พอตรมตระยังขมิ้นให้พอไอ้ตระตัวจะไหนมุ้ยเนี่ยตีบนเนี่ยตีเมียนบนบอกว่าตรมตระกันน่ะนั่นไงอย่าเฮ้ยสิ่งใดสอกบอลเนี่ยตีตามแต่เนี่ยตีกอบเช็ดตามหนึ่งเตยสอกคลาตกคลาแต่กี่ไรในเมียนมันทานเนี่ยตัวเนี่ยทอมเนี่ยเมียนเนี่ยคราวไอ้เท่จะแต่ควาแต่ตามอาการได้ประกันห่วงไทยนั่งนั่งไงปัญไตยัยปีเรื่องท่าเยิ้งเป็นเมียนที่ได้สอกตามระเบียบระบอบเยิ้งไงนะนั่งไงเยิ้งรถเนื้อจะสอกมาทั้งไงตามแต่ยังอายก็เปิดเตอร์บานเตอโชคใจตรองเดี๋ยวถ้าเราปรึกแล้วยังในเมียนจอลงามเชนโชในรัวนั่งไงน้ำโชคใจไว้ไปเตอร์ปลายปลุยแต่ตามนั่งเอาแต่ยังเมียนชีวิตรัวเนื้อขนมสิ่งใดหล่อเอาบานมอมตอมประกอบไปชี้มันน่ะยังสำลักเมื่อโลกนั่งแต่ตามแต่โลกนั่งพอประเตอร์ก็เอาสำลักเมื่อโลกเราจ้องเอาโลกนั่งพอประเตอร์อย่างนี้อย่างนู้ว่าขับอบรมจังน่ะนั่งต่อละอบรมáพอยังเมื่อแต่ยังจังในตีแต่การตกนั่งมาปียังแค่แต่จ้องเอาโลกนั่งพอประเตอร์ยังว่าอัดเมื่อเอาเคยการพอประเตอร์ในโลกจะสัจจะทัวเท่นั่งไงโดยฉันvềอัดบานโดยบ่มนองปัฒนาไปตรึกการตกไอ้ย่องการวักขัดบ่เยิงนั้นคือดำใบเมื่อโลกนั้นตามแต่โลกนั้นบ่ประเตอร์นั่งไงแต่ขลุ่นเยิงแต่เนี่ยเราตีแต่ทำไปเชียดไม่ได้นั่งยังtớiสบายเด้อนั่งไงเพลิงง่ายปีศาจกำลังเสเปรย์ไปเลี้ยปีศาจครบอย่างแต่งจัดเยิงแต่งจัดเนี่ยเราตีไว้พลัดโดปลายปลัวนั่งไงคือแต่ตามเปไปเรียนนั่งไงแต่ยังอัดกูไงยังกระนั้นเมื่อแต่ตามสะเพียบแต่ปลายปลัวนะเอาแต่ยังบานรัวnơiจะมุ้ยนั่งสึกได้หล่อไปยังมาทั้งไงนั่งไงเมียนสึกได้สอกมุมติ๊กแต่ยังซ้ำตามเพลย์จัดไปยังนั่งบานคือโจกเกยยัยนั่งไงสำคัญคือสึกได้สอกได้ปราศจากโตนั่งไงmột phút đó ăn xâm đây nhá ắt thế sọc phô cái sọc ảnh nè nạ sọc pro miền trọp sọc pro bò phô prao trọp phần này mình chụp bẹ bầm nol kê cả đời mình ban mà chụp ria đây cái chia chia đập của mui ai vô mà chụp ria nó mà chia chia đập của mui tía đó này nè qua chia sọc cái đó sọc nòng cà nghĩa để prasicha tô với tiệt tuông nòng prasicha tô cứ cái lai hết rồi tiền cái ria với tiền ba phải chia tông ngõ nó mới dùng khăn trong prasicha tô cho nên ngày sự hiệp này tô để kiện tô xạ mô hạ cái lai hậu bạc cái lai đây vềประกอบmùi nằng chặt đóนะlà ngày dàn chăn nhang tô xạ để tô xạ xanh hệ tăng đó là về nơi miền là tô đặt tây tiết đểประกอบcho mùi nằng chặt nằng là ngày để phải ăn đây
កាយទុច្ចរិតតាំងកាត់ថ្វាដែលធ្វើនៅកាយទុច្ចរិតវិជ័យទុច្ចរិតតានិវាមโนទុច្ចរិតតាំងកាត់ថ្វាទៅយ៉ាងហើយនឹងចាក់ហើយនឹងអញ្ញងណាទៅជាយ៉ាញ់ចាញ់ញ៉ាំងតោសៈប្រកហាំងតោសៈណាតោសៈអីហ្នឹងសញ្ញហេតាំងតោសៈសញ្ញហេតាំងគឺតោសៈនេះមិនមែនសម្ដៅយកតែចំពោះតោសៈចេតសិកទេណាគឺថាជាទោសបានដល់រាគៈទោសៈមោហៈអីទាំងអស់នឹងឯងសញ្ញហេតាំងណាដែលវាមានការប្រកបជាមួយគ្នានឹងទោសនឹងដតីក្រៅពីកាយទុច្ចរិតវិជ័យទុច្ចរិតមโนទុច្ចរិតនឹងឯងចឹងយ៉ាងចាញ់ញ៉ាំងតោសៈសញ្ញហេតាំងណាហ្នឹងឯងហើយព្រះអង្គសម្ដែងមានការប្រព្រឹត្តទៅក្នុងសភាពនៃធัวខ្មៅហ្នឹងជាបាបជាអសលហ្នឹងក្នុងអិតិពុទ្ធកៈហ្នឹងរៀនតបទៅនៅវត្តពៅមាសហើយខ្ញុំណាគឺនឹកឃើញពីរឿងនេះថាការដែលយើងត្រូវរស់នៅឲ្យជាសុខមួយថ្ងៃនេះហ្នឹងឯងដោយយើងចាស់រួចពីសម័យលោកពួតមកអញ្ចឹងយើងមានបានស្អីមកហ្នឹងហើយគ្រាន់តែបានរស់មកហ្នឹងឃើញជោគជ័យជាពិសេសគឺយើងបានមកជួបពុទ្ធសាសនានេះហ្នឹងហើយកាលហ្នឹងភាគច្រើនពុទ្ធបរិស័ទយើងមិនតាន់មានសិល5អីទេខ្ញុំមិនណាអីនេះបង្និតអីហ្នឹងហើយគឺបើស្លាប់ក្នុងពេលហ្នឹងទៅទាំងសៅมองចិត្តហើយឧបនិស្ស័យងងឹតល្ងងហ្នឹងទៅទៀតហ្នឹងអរគុណប៉ុនហើយគ្រាន់តែបានរស់ហើយយើងអត់ថាអូទៅបានមាសប្រាក់លុយកាក់អីមកឯណាគ្រាន់តែថាបានរួចជីវិតរស់មកហ្នឹងហ្នឹងជោគជ័យហើយឆ្លងកាត់សម័យជំងឺរោគាផ្សេងថ្ងៃណាក៏ថ្ងៃដែលអាចស្លាប់បានដែររហូតមកដល់មួយជំនាន់កូវីដអីហ្នឹងទៀតយើងឆ្លងបានមកទៀតហើយយើងចាំបាច់ទៀមទាស្អីមកឲ្យតែបានជីវិតនៅរស់ហ្នឹងប៉ុន្តែនេះដែលយើងព្រមអញ្ចឹងមកអំពីយើងឃើញតែការរស់របស់យើងនឹងជាមួយគ្នានឹងការសិក្សាហ្នឹងឯងសទ្ធាបញ្ញាចម្រើនឡើងហ្នឹងទេសនៈកាមកសីលវតាំងនេះហ្នឹងមួយមានបំណងប្រាថ្នាដើម្បីឃើញលោកអ្នកមានសិលលក្ខណៈរបស់បុគ្គលដែលមានសទ្ធាណាហ្នឹងហើយរៀបរាប់អំពីតែពុទ្ធបរិស័ទយើងក្នុងពិធីបុណ្យជួសជុលព្រះវិហារលាបថ្នាំនេះគួរតែយើងមានលទ្ធភាពយើងធ្វើឲ្យសบายចិត្តទៅហ្នឹងហើយព្រោះទីបំផុតអំពើល្អដែលយើងបានធ្វើនឹងឯងឲ្យយើងចងចាំទុករហូតដល់ពេលចិត្តស្លាប់គឺថាចាំបាច់គឺថាសោមោទតិសោបមោទតិឲ្យរីករាយដោយការនឹករលឹកឃើញអំពើល្អដែលបានធ្វើហ្នឹងហើយពីព្រោះដោយទុច្ចរិតអីបាញ់មិញដែលព្រះពុទ្ធអង្គសម្ដែងហ្នឹងណាកាយសភេទាទុបញ្ញោនិរិយ៉ាងសោបបច្ចតិមកពីវាធ្វើឲ្យនឹកឃើញទៅពេលចិត្តស្លាប់ហ្នឹងហើយនឹកឃើញវឹកចិត្តសៅមងហ្មងទៅនោះវាបើកឱកាសដល់អកុសលកម្មឯណានេះមួយដែលធ្វើហើយជាចេតនកកម្មបច្ច័យទៅណាហ្នឹងហើយចេតនកកម្មបច្ច័យវាឲ្យមានអារម្មណ៍មរណាសន្និវត្តហ្នឹងកម្មឬកម្មនិមិត្តឬកតិនិមិត្តហ្នឹងមិនល្អហើយមរណាសន្និវត្តជាអកុសលវឹបហ្នឹងហើយដោយឧបនិស្សយបច្ច័យពីអកុសលកម្មហ្នឹងហើយអកុសលកម្មហ្នឹងជាចេតនកបច្ច័យឲ្យវិបាកដេចសន្ធិកម្មជារូបក្នុងអបាយភូមិអាហ្នឹងទំនៀមរបស់កម្មច្បាប់របស់កម្មហៅថាកម្មនិយមអត់មាននៅក្នុងអំណាចអ្នកណាចាត់ចែងរៀបចំទេការវិនិច្ឆ័យកាត់ក្តីជីវិតហ្នឹងគឺអត់យកមានក្រតូចធំអីទេពីព្រោះចិត្តទៅសន្សំតែបុណ្យនិងបាបប្រក្តីក្នុងជីវិតយើងចិត្តអត់មានសំប្រាក់អីណា
នឹងហើយយើងឯងសំខាងក្រៅដើម្បីយើងបរិភោគប្រើប្រាស់តែចិត្តអត់មានសំប្រាក់អីណាដែលឈ្មោះថាចិត្តដែលអត្តសន្សំសន្តានដោយអំណាចជាវិន័យវិធីក្នុងជីវ័នជាវិន័យជីវ័នហ្នឹងមានតែកុសលនិងអកុសលទេដល់ទៅពេលសម្រេចនៅលើកម្មហ្នឹងបែងចែកគឺបែងចែកទៅតាមដែលកម្មបានសន្សំនឹងព្រោះចិត្តសន្សំសន្តានដោយអំណាចជាវិន័យវិធីហើយដែលឈ្មោះថាចិត្តដោយអត្តសន្សំវិបាកដោយអំណាចកម្មកិលេសកម្មអាស្រ័យកិលេសហ្នឹងបានជាអនកកម្មជាអភិសង្ខារណាអញ្ចឹងយើងណាមើលក្នុងការដែលថ្វាយទានអីហូហែក្នុងវេលាមួយសូត្រហ្នឹងណាព្រះអង្គសម្ដែងរហូតដល់ទៅត្រៃណគមហើយមានសិលបូកថែមពីលើត្រៃណគមហ្នឹងទៅទៀតសិល5សិលឧបោសថតរិយកសិលសិលសាមណេរសិលភិក្ខុហូហែរហូត